យោធាចិនកំពុងតែបោះជំហានទៅខ្លាយជាគូប្រជែងដណ្ដើមប្រសងទៅនឹងកងទ័ពអាមេរិកខាងហើយហើយក៏កំពុងតែសំងំផលិតក្បាលគ្រាប់នុយក្លេអ៊ែរក្នុងល្បឿនយ៉ាងលឿននេះគឺជាការព្រមានពីសំណាក់លោកលយអាស៊ីនរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកខាង នៅក្នុងវេទិកាស្ដីអំពីវិស័យការពារជាតិនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាមេមន្ត្រីបញ្ជាការរូបនេះបានចំណាយពេលជិត1ម៉ោងកាលពីថ្ងៃសៅរ៍នាយីអំពីរឿងចិនខិតខំប្រឹងប្រែងដើម្បីក្តោបក្តាពិភពលោកក្នុងនោះលោកបានលើកឡើងថាចិនមានមហិច្ឆតាផលិតក្បាលគ្រាប់នុយក្លេអ៊ែរឲ្យបាន1000គ្រាប់ត្រឹមឆ្នាំ2030 លោកលយអូស្ទីនក៏បានទទួលស្គាល់ផងដែរថាឥឡូវនេះយោធាចិនកំពុងតែបោះជំហានខ្លាយជាគូប្រជែងនិងកងកម្លាំងប្រដាប់អាវុធអាមេរិកខាងហើយនៅតំបន់អាស៊ីហើយទីបំផុតនឹងដណ្ដើមប្រសងគ្នានៅក្នុងជុំវិញពិភពលោកតែម្ដងទោះបីជាយ៉ាងណាលោកលយអូស្ទីនបានអះអាងថាអាមេរិកនឹងមិនបណ្ដែតបណ្ដោយឲ្យចិនបោះពួយមកគ្រប់ដណ្ដប់ដោយស្រួលនឹងងាយៗនោះឡើយប៉ុន្តែត្រូវជៀសវាងជម្លោះដែលអាចប៉ះពាល់ដល់ពលរដ្ឋរាប់លាននាក់ អ្វីដែលលោកលយអូស្ទីនលើកឡើងទំនងជាមិនខុសនោះទេព្រោះនៅពេលកន្លងមកនេះចិនធ្លាប់បានប្រាប់អំពីមហិច្ឆតារបស់ខ្លួនដោយបើកចំហររួចទៅហើយនៅក្នុងនោះលោកប្រធានាធិបតីស៊ីជីងពីងធ្លាប់បានសច្ចាថាប្រទេសរបស់លោកនឹងអាចប្រយុទ្ធឈ្នះសង្គ្រាមប្រឆាំងអាមេរិកក្នុងឆ្នាំ2049